chuiជាមួយខ្ញុំអស់ទៀតហើយឥឡូវយើងទៅខាងមក review នៅ factory អាកាលីដោយតោះកុំឲ្យខាត់ពេកយកយើងទៅរៀនខ្លួនអស់បាទពីបណ្ដាយើងទៅណាយើង